ថ្ងៃនេះចែកខ្លាចវត្តខ្លួនឯងចង់ហ៊ានចូលពីដើមនេះចូលទៅស្អាតល្អនោះពួកវត្តខ្ញុំកណ្ដាលស្មាពីដើមទៀនម្ចាស់ដើមឈើច្រើនណាស់មកវត្តខែកំពង់ឆ្នាំអត់វត្តណាដើមឈើច្រើនជាងវត្តខ្ញុំកណ្ដាលប៉ុន្តែព្រឹកឡើងគឺគ្មានស្ដាប់ឈើមួយសរសៃណាធ្លាក់លើដីទេខែ5កដៅវស្សាកដៅគឺបោស្អាតម៉ោង4ម៉ោង5នឹងបោស្អាតងារទៅគូជាទីមនោរម្យណាស់ខែទឹកទឹកទឹកខ្លាឆ្វង់ហូរមកពីអូទាំងទីទាំង3ហ្នឹងប្រសង់ក៏ស្រង់បានប្រសក់ក៏ងូតបានប៉ុន្តែសប្តាហ៍ថ្ងៃដល់ទឹកខឹកខ្រាក់ច្រើនពេកមនុស្សអត់មានទំនួលខុសត្រូវក្នុងការសម្អាតរបស់ខ្លួនឯងសម្រាប់ក៏ចៅទៅពីទៅពីទៅបន្ទប់ទឹកក៏ប្រើទៅពីទៅពីទៅហើយខ្ញុំក៏ថាខ្ញុំវាជាប់អនិស័យស្អាតតាំងពីដើមមកហ្នឹងគឺមិនថាខ្លួនស្អាតអីទេតែចូលចិត្តរៀបចំមកកន្លែងរស់នៅនោះមានរបៀបរៀបរយដល់តែឃើញមកខ្លួនឯងហ្នឹងវាខ្លាចថាមិនសមណាធ្លាក់ខ្លួនដល់ឋានៈនឹងសោះណែវត្តធ្លាប់តែស្អាតទៅធ្លាប់តែបោកមួយថ្ងៃស្អាតពីរថ្ងៃឥឡូវហ្នឹងបោកមួយម៉ោងមិនទាន់ទេ10នាទីមិនទាន់ទេបោកស្អាតទៅទៀតហើយអាត្មាសុខចិត្តថាដើមឈើបើវាជ្រុះមកជាស្លឹកឈើមិនសូវខ្មាស់គេទេប៉ុន្តែបើដើមឈើជ្រុះមកដបទឹកសុទ្ធហើយថង់ផ្លាស្ទិកនេះនៅមិនសុខទេណាយតែមិនសុខទេចាំបានរងហើយខ្លាចសូវហ៊ានចង់ទៅវត្តខ្លួនឯងហ្នឹងរងហើយនៅតែភ័យបាត់បានតែឃើញណាសម្រាប់ណាពេកហើយដើរទៅមើលសំណង់មើលបន្ទប់ទឹកអីទៅការប្រើប្រាស់ពុំមិនមានទំនួលខុសត្រូវអីចឹងទៅហ៎បាក់បាក់ណែមើលមិនណែអាយតែឃើញហើយដើរពុះមិនកើតទេខ្ញុំកណ្ដាលធ្វើហើយ6 7ថ្ងៃ8ថ្ងៃមកនេះខ្ញុំកណ្ដាលចេះតែលឺទៅទេរឿងឆ្លាក់ចិត្តហោះយ៉ាងហ្នឹងខ្លះទៅក៏មានសំណួរខ្លះទៅក៏មានចម្លើយខ្លះទៅក៏និយាយតាមនឹកឃើញខ្លះតាមយល់សប្តិខ្លះតាមព័ត៌មានអីខ្លះអញ្ចឹងទៅខ្លះទៅក៏សួរថាបែកក៏ផងម្នាក់វាស្អីមិនធ្វើអីសោះឬយ៉ាងម៉េចលោកទាំងឡាយខ្ញុំកណាខ្ញុំចេះតែស្ងាត់ទៅ7 8ថ្ងៃនឹងហើយដឹងឮតាំងទៅថ្ងៃដែលកើតហេតុមកម្លេះប៉ុន្តែចេះតែនៅស្ងៀមតែព្រោះអ្វីលោកទាំងឡាយដឹងទេព្រោះមិនមែនជាទូនេតិកិច្ចការនេះតាក់ត
តងនឹងរឿងសន្តិសុខរបស់ជាតិទៅវិញទេក្រោមការគ្រប់គ្រងរបស់ក្រសួងការពារជាតិមិនមែនចេះតែអ្នកណាទៅចង់ធ្វើក៏ធ្វើទៅបាននោះទេដែលឆ្លើយមុននេះមិនមែនដោះយករួចខ្លួនឬស្ដីបន្ទោសឲ្យអ្នកណាទេប៉ុន្តែលោកទាំងឡាយសាកប្រើគំនិតគិតបន្តិចមើលតើមកទល់សពថ្ងៃនេះក្រសួងការពារជាតិបានឲ្យក្រសួងណាទៅលុកដៃហើយឬនៅអត់មានទេសូម្បីតែខាងប៉ូលីស PM ក៏អត់អាចលុកដៃជាមួយរឿងនឹងឡើយដែរជារឿងរបស់យោធាត្រូវសិក្សារុករកតាមបច្ចេកទេសរបស់ប្រព័ន្ធក្រោមការដឹកនាំរបស់រដ្ឋមន្ត្រីក្រសួងការពារជាតិគេមិនទាន់បានទៅហៅអ្នកចូលរុកឲ្យទៅដោះស្រាយគេមិនទាន់បានទៅហៅប៉ូលីសពេទ្យអឹមគ្រូបង្រៀនគ្រូពេទ្យឲ្យទៅដោះស្រាយនៅឡើយទេគេក៏មិនទាន់ទៅនិមន្តលោកឲ្យទៅដោះស្រាយដែរសូម្បីតែអ្នកចង់ទៅជួយក៏ដោយក៏គេមិនទាន់ឲ្យលោកដៃជួយដែរអញ្ចឹងតើលោកទាំងឡាយជាមនុស្សឆ្កួតឬយ៉ាងម៉េចបានចេះតែដើរឲ្យគ្រូនេះគ្រូនោះទៅជួយនឹងនេះជារឿងដែលយើងយកមកគិតហើយពិចារណាឲ្យត្រឹមត្រូវទៅតើលោកទាំងឡាយច្បាស់ទេថាព័ត៌មានរបស់សន្តិសុខជាតិលោកទាំងឡាយដឹងអស់នោះដែលលោកហ៊ាននិយាយហ៊ានថាទាំងអស់នោះតើលោកជាអ្នកក្តាប់ព័ត៌មានរបស់ជាតិទាំងអស់បានឬយ៉ាងម៉េចចឹងហើយទៅខ្ញុំក៏ដាចេះតែពោលថាបើមិនដឹងស៊ូនៅឲ្យស្ងៀមល្អជាងខ្ញុំកណាខ្ញុំចេះតែមិននិយាយព្រោះដីសារតែកន្លងមករឿងហ្នឹងវាមិនទាន់មកដល់ខ្ញុំកណាខ្ញុំប៉ុន្តែខ្ញុំកណាខ្ញុំគិតថាយូរឆាប់គង់តែមកដល់ទេយើងចង់ឲ្យនរណាម្នាក់ជួយឧបទាហរណ៍ហើយខ្លាំងទៅជួយទៅតើប្រើគេរបៀបហ្នឹងគេទៅជួយដែរឬយ៉ាងម៉េចដែលណាទៅសុំជំនួយគេធ្វើអញ្ចឹងទេអ
ឬក៏លោកទាំងអស់គ្នាពេលដែលទៅជួយគេគេធ្វើបែបហ្នឹងមានដែរគេមកថាអញ្ចឹងហើយទៅជួយគេទេយើងជួយក្នុងលក្ខខណ្ឌដែលត្រូវជួយខ្ញុំកណាខ្ញុំមិនតន់និយាយអពីអបិជំនឿអីឯណាឲ្យខុសរហូតដល់យើងគិតមិនឃើញទេនិយាយត្រឹមតែបញ្ហាដែលយើងលើកមកគិតព្រៃធំមែនថារោមិនឃើញទេតែមេឃវាភ្លៀងបបាក់ពេកទៅមិនទាន់ដល់ឲ្យឃើញរបៀបម៉េចតើតើដល់សិនឃើញក្រំទៅចំណាយពេលយូរតែមួយហោះលើព្រៃឲ្យធ្លាក់ហើយមួយដើររកព្រៃពីមួយពីរបីទៅស្មានតែលោកទាំងឡាយដើរទៅកំសាន្តណែមួយថ្ងៃមិនដឹងដើរបាន1គីឡូដីឬអត់ផងហើយធម្មតាឧធម្មតេកចៈព្រោះមិនដែលហោះតនឹងឈូសក្តោបទេវាត្រូវមានខ្យល់បក់វាសិនវាត្រឡប់តលិនឆ្ងាយពីនឹងសិនបានវាតែធ្លាក់តែនេះជាបញ្ហារបស់ជាតិសមសុខជាតិខ្ញុំក៏ដាខ្ញុំសុំមិននិយាយអីច្រើនមកឆ្ងាយក្នុងទីសាធារណៈទេព្រោះមិនមែនជាកតបកិច្ចគាត់តែចង់លើកឲ្យយើងគិតនឹងតកតងនឹងបញ្ហាដែលយើងយកមកគិតបែបវិជ្ជាសាស្ត្របើគិតតាមអបិយជំនឿឧទាហរណ៍យ៉ាងកែងព្រះអង្គមនីនិយាយតាំងពីមុនដំបូងហើយតើអីមុនស្គាល់ថាកន្លែងហ្នឹងវាប្របាតែកុំឲ្យសាកែងឆ្លប់ប្រាប់អញ្ចឹងឯតើអីថាបើវាមានរឿងអីកន្លែងហ្នឹងទៅវាប្របាធ្វើការណាវាមិនមែនដូចកន្លែងដតីទេអញ្ចឹងហើយបើសិនជាវាស្រួលស្រួលមិនអាត្មាផលទៅហើយអីដែលថាប្របាក្នុងនោះគិតអញ្ចឹងទេមើលធ្លាប់ទេស្រាប់ឮថាព្រះអង្គថាអញ្ចឹងនេះពីដើមចាំបើព្រះអង្គថាប្របាកស្រាប់តែបែរជាមានរឿងអីស្រួលទៅផ្លែតឃើញឬក៏ថាទៅផ្លែតដល់វាមិនស្មើនឹងព្រះអង្គផងព្រះអង្គប្រាប់ហើយថាប្របាក
នេះចឹងធម្មតាកើតអីទៅគេមិនដែលប្រើអ្នកក្រៅទួនាទីសិនទេគេតែងតែធ្វើក្នុងទួនាទីរបស់គេសិនតើតែទួនាទីនោះអស់ចិត្តអស់ចង់ទើបគេរកជំនួយហើយជំនួយនោះមានច្រើនបែបច្រើនយ៉ាងមិនចេះតែជួយទេអញ្ចឹងពេលខ្លះរឿងខ្លះវាមិនទាន់មកដល់យើងយើងទៅជួយរបៀបម៉េចប៉ុន្តែបើពេលខ្លះមកដល់យើងហើយក៏មិនមែនចេះតែដើរបកោប្រកាសឲ្យគេដឹងឮដែរនំគេហៅអ្នកអួតមែនបញ្ហាផ្សារត្រីទេណាបញ្ហាតាក់ទងជាមួយនឹងប្រទេសជាតិណាសន្តិសុខជាតិបច្ចេកទេសសັບគ្រប់បែបយ៉ាងហើយខ្ញុំកណាខ្ញុំនោះមិនជឿថាអ្នកទាំងអស់នោះឈឺឆ្អើលជាជាងគ្រួសាររបស់ជនរងគ្រោះទេតើច្បាស់ហើយឬថាព្រះអង្គមនីអត់បាននិយាយអីសោះជាមួយនឹងគ្រួសារជនរងគ្រោះនេះជារឿងដែលយើងទាំងអស់គ្នាគប្បីនៅឲ្យស្ងៀមទៅទុកឲ្យគេធ្វើការវិញហើយបើដល់ពេលណាគេប្រើព្រះអង្គមនីអ្វីដែលព្រះអង្គធ្វើទៅបានជួយទៅបានក៏ព្រះអង្គមិនអោបដៃទេមកទៅជួយហើយមិនបាច់បញ្ជោះមិនបាច់បង្ហោអីទេប៉ុន្តែយើងត្រូវស្ដាប់ញ៉េះសិនការងារខ្លះគឺវាផ្ទុយនឹងទូននទីសព្វសាដោយរឿងនឹងអញ្ចឹងបើសិនជាថ្ងៃហ្នឹងកន្លែងហ្នឹងកើតអញ្ចឹងហើយតម្រូវឲ្យខ្ញុំកដាអាត្មាអ្នកទៅចេញមុខរុករកឲ្យផ្ទាល់មែនថ្ងៃក្រោយណាលោកទាំងឡាយជ្រុះបាត់ខ្សែកពេលដើរលេងឯណាមុខតែរកខ្ញុំឲ្យទៅរកឲ្យដែរហើយហើយបើសិនជាធ្វើអ្វីបានសម្រេចអញ្ចឹងមែនណាគង់តែថ្ងៃក្រោយទៅមានស្ត្រីណាសម្រាលកូនមិនចេញក៏ត្រូវទៅឲ្យព្រះអង្គនៅសម្រាលឲ្យដែរមិនជឿសារមើលតើ
ក្រំតែព្រះអង្គមិនធ្វើដឹងមិនធ្វើលឺផងនៅតែដូចរាល់ថ្ងៃហ្នឹងហើយប៉ុណ្្នឹងព្រះអង្គរវល់មិនគ្រប់គ្រាន់ទេឬនឹងចឹងនឹងយើងគិតឲ្យមែនតែនគិតឲ្យត្រឹមត្រូវគិតឲ្យត្រឹមត្រូវហើយក្នុងរឿងនេះអញ្ចឹងបើទោះព្រះអង្គមិនបានជួយក៏ព្រះអង្គស្ងាត់បើទោះតែព្រះអង្គបានជួយហើយក៏ដោយក៏ព្រះអង្គនៅតែស្ងាត់ដែរទុកឲ្យអ្នកដែលដឹងតែប៉ុណ្្នឹងទៅដឹងបើថាដឹង5អ្នកដឹងតែ5អ្នកដឹង20អ្នកតែ20អ្នកទៅបានព្រោះបើអត់មានប្រយោជន៍អីត្រូវទៅបកគោប្រកាសទេតាមមានយើងគិតមើលតួនាទីរបស់ខ្លួនឯណេះបែរទៅលុកដៃរឿងឯណោះគួរឬមិនគួរបើត្រូវស្គាល់កិច្ចស្គាល់ការស្គាល់កិច្ចស្គាល់ការកកស្កកណែនចឹងតែយើងបើចង់ជួយបញ្ចេញមតិយោបល់គ្រាន់តែជូនពរទៅបានហើយមិនទៅវែកញែកអីទេអត់មាននេះអត់មានអីរុបរៈអ្នកតាឯណាទាញឯណាអីណីអីទេបញ្ញាគឺខ្ចូលរបស់ធ្លាក់ហើយរោមតាមដល់តែប៉ុណ្្នឹងហើយបើយើងអនិច្ចដោះប្រោះមេត្តាគឺថាចេះតែផ្សាយបុណ្យផ្សាយកុសលទៅឆាប់បានដូចបំណងតែប៉ុណ្្នឹងតែទូនាទីយើងប៉ុណ្្នឹងឯងកិច្ចការរបស់ជាតិទាំងមូលទៅទាញអ្នកនោះមកលុកដៃទៅទាញអ្នកនេះមកលុកជើងបើអញ្ចឹងកុំបាត់ស្ថាប័នជាតិតែមកទៅពេលកើតអីចាប់ឆាយអញ្ចឹងទៅនេះមិនមែនព្រះអង្គដោះសារឬក៏អីទេតែព្រះអង្គលើកហេតុផលឲ្យយើងមកត្រេះរេរឿងប្រកែមិនប្រកែទុកមកដុំសិនប៉ុន្តែបើតែធ្វើបានគ្រប់រឿងហើយបន្តិចទៀតថ្ងៃក្រោយឯណាគេច្បាំងគ្នាទៅមុខទៅអោសថ្មទៅកាន់កភ្លើងដែរទេ
មករងថ្ងៃព្រះអង្គចេះតែនិយាយដដែលដដែលថាព្រះអង្គមិនមែនគ្រូធ្វើខ្សែចកេះទេមិនមែនអ្នកស្រោចទឹកស្ដោះព្រោះអីទេនៅតែនាំគ្នាកាន់ទឹកដបពេញកលារត់រកព្រះអង្គពេញទឹកពេញដីចុះតម្រង់ដល់ព្រះអង្គតាំងខ្លួនថាអ្នកធ្វើទៅទៀតវាយ៉ាងម៉េចទៅវិញអញ្ចឹងណាព្រះអង្គប្រាប់ទៅថាទួននីតិព្រះអង្គមកធ្វើវត្តនេះវាមានពេលតែ7ឆ្នាំអញ្ចឹងកតបកិច្ចព្រះអង្គត្រូវធ្វើវត្តនេះទេតែរឿងផ្សេងព្រះអង្គអាណិតទៅវិញទេដូចមកអញ្ចឹងមិនមែននាំគ្នាមកជេរផ្ទិចផ្ដាសាសង្កាប់សម្លាប់ព្រះអង្គអីសឹកតែមកចង់ឲ្យជួយបងគ្មានអ្វីជួយក្រៅពីតែជួបអស់លោកហើយធ្វើសេចក្តីរាក់ទាក់ជាមួយទេហើយលោកទាំងឡាយពោលថាលើលោកនេះគ្មានអ្វីធំជាងពុទ្ធគុណធម្មគុណសង្ឃគុណទៀតទេតែលោកទាំងឡាយអត់បានស្ដាប់ថាព្រះអង្គរាល់ថ្ងៃអត់បានទៅសូត្រអាគមគាថាអីទេជួបអស់លោកទាំងឡាយព្រះអង្គមានតែភាវនានៅពុទ្ធគុណដែលអំណាចពុទ្ធានុភាពនេះសូមឲ្យសត្វទាំងលោកលោកទាំងឡាយបាននៅសេចក្តីសុខពេលដែលបន់លោកទាំងឡាយគ្រប់ពុទ្ធគុណពលត្រូវលោកទាំងឡាយក៏បានសុខដោយប្រការៈយ៉ាងនោះនេះអំណាចពុទ្ធគុណមានសភាពយ៉ាងនឹងឯងលោកទាំងឡាយភ្លេចគិតហើយឬថាបុគ្គលដែលចម្រើនពុទ្ធគុណជាប្រក្តីចម្រើននៅមេត្តាជាប្រក្តីរមែងមានមនុស្សនិងទេវតាទាំងឡាយចោមរោមចូលចិត្តខ្ញុំកណាខ្ញុំចង់ប្រគេនជម្រាបជូនលោកអស់អ្នកទាំងឡាយថាខ្ញុំកណាខ្ញុំធ្វើបែបនឹងឯងមិនថានៅព្រៃនៅស្រុកធ្វើដំណើរតាមផ្លូវទេខ្ញុំកណាខ្ញុំតែងដល់នៅព្រះពុទ្ធគុណនិតិពឹងរមែងមានមេត្តាផ្សាយទៅហើយណាចនោះហើយមនុស្សទាំងឡាយក៏ធ្វើសេចក្តីរាប់អានចំពោះខ្ញុំកណាដែលអានុភាពនឹងនឹងឯងហើយអ្វីក៏ថ្ងៃនេះព្រះអង្គមុនីនិយាយរឿងធ្ងន់ថាមិនធ្ងន់ទេប៉ុន្តែនឹកឃើញថាថ្ងៃចុងក្រោយពួកស្អែកអីទៅបានទេសនាបានអីណាទៀតទេអញ្ចឹងហើយរឿងខ្លះក្រំតែបញ្ញុលធម្មតាបើចង់បញ្ញុលរឿងអីតោះតែលើកពីរឿងហ្នឹងមកនិយាយដោយ
រឿងណាផ្សេងផ្សេងហ្នឹងថាមិនតាន់ដល់ភារៈដែលព្រះមុនីធ្វើវត្តថាដល់ឬក៏តម្រូវចាំបាច់អាហ្នឹងក៏ទៅតាមនឹងដូចគ្នាណឹងចឹងចឹងសូមឲ្យលោកទាំងឡាយរស់នៅកុំដោយសេចក្តីធ្វេសប្រហែសណាកប់បីរក្សាកាយវាចាចិត្តរបស់ខ្លួនឲ្យល្អប្រពៃសិនមនុស្សម្នាក់ម្នាក់ណាមានយានជំនិះរៀងខ្លួនកំពុងតែបើកបរយានជំនិះរៀងខ្លួនកុំឡែតែមើលគេថាម៉េចបានវាមិនបើកផ្លូវនោះម៉េចបានអ្នកនេះមិនបើកផ្លូវនេះក៏បីមើលផ្លូវដែលយានជំនិះរបស់ខ្លួនកំពុងតែធ្វើដំណើរទៅសិនតែព្រោះថាទេលោកទាំងឡាយជួបអន្តរាយអត់មានអ្នកណាទៅឈឺចាប់ជំនួសទេលោកទាំងឡាយពោលថាខ្ញុំកណាស្គាល់ភ្នំខ្មោចមិនក៏មិនទៅជួយរកខ្ញុំកណាឧបមាឲ្យលោកទាំងឡាយចេះវិញថាលោកទាំងឡាយស្គាល់ទីក្រុងភ្នំពេញតែមានមនុស្សម្នាក់វង្វេងក្នុងទីក្រុងភ្នំពេញលោកទាំងឡាយប្រកាសទេតែលោកទៅរកឃើញមនុស្សអត់មានទូរស័ព្ទអត់មានអីទាំងអស់តែដើរទៅពីក្នុងទីក្រុងហ្នឹងតែយើងថ្មីច្បတ်តែស្គាល់វិមានឯករាជ្យវត្តភ្នំពោចិនតុងសាកាប់គូពេត្រូស៊ីសាស៊ីលឹកស្អីស្អីទាំងអស់ហ្នឹងមែនប៉ុន្តែសួរថានៅកន្លែងណាប៉ុណ្ណឹងនឹងចាំរឿងទាំងអស់នេះមិនមែនតែខ្ញុំកណាឆ្លើយដោះសារអីទេតាមពិតកិច្ចការដែលខ្ញុំកណាធ្វើខ្ញុំកណាមានធ្វើបាត់ទៅហើយមានស្រាប់បាត់ទៅហើយកិច្ចការដែលមិនមានធ្វើក៏ខ្ញុំកណាក៏មិនទៅលុបដៃអីផ្ដេសផ្ដាស់ដែរប៉ុន្តែក្រំតែជំរាបជូនអស់លោកអ្នកពុទ្ធបរិស័ទដែលមកកន្លែងនេះកុំឲ្យឆ្ងល់ថាម៉េចបានតែព្រះអង្គធ្វើដោយអត់ដឹងរឿងអីអញ្ចឹងដឹងហើយដឹងណាអញ្ចឹងប៉ុន្តែខ្ញុំកណានៅតែសង្វេគអញ្ចឹងវែងលោកទាំងឡាយប្រកបទេថាទង្វើដែលលោកទាំងឡាយធ្វើហ្នឹងញ៉ាំងអបាយភូមិឲ្យលោកទាំងឡាយរឿងណាដែលមិនក្តៅក្រហាយដល់អ្នកដតីមិនក្តៅក្រហាយដល់ខ្លួនឯងចិត្តមិនសៅមកអបាយភូមិមិនកើតឡើងទេតែមនុស្សលោកទាំងឡាយមានទុកមានភ័យហើយលោកទាំងឡាយរត់មកវត្តដើម្បីធ្វើបុណ្យខ្ញុំកណាមិនឃើញថាជាទោសទេដូចនាំគ្នាមកអញ្ចឹងហ
ភ័យទៅអីទៅប៉ុន្តែនាំគ្នាសន្សំកសាងបច្ចេកដីសន្សំកសាងផ្លូវសាងស្ពានសាងព្រះវិហារអំពើនោះខ្ញុំក៏ណាឃើញថាលោកទាំងឡាយកំពុងតែសន្សំសេចក្តីសុខឲ្យខ្លួនឯងទៅចឹងហើយទៅខ្ញុំក៏ណាគិតថាលោកទាំងឡាយមិនមែនរត់ទៅរកអបាយភូមិទេក្រន់តែបញ្ញារបស់លោកទាំងឡាយពេលខ្លះអត់ទាន់ស្គាល់ព្រះត្រៃរតច្បាស់តែប៉ុណ្្នឹងឯងរឿងតែប៉ុណ្្នឹងប៉ុន្តែបើនៅតែធ្វើដំណើរប្រកបដោយសមាទិដ្ឋិលែងអីនឹងលោកទាំងឡាយដើរតែដល់ការជាក់ច្បាស់ចំពោះគុណព្រះត្រៃរតទេហើយលោកទាំងឡាយពោលថាខ្ញុំកណារខ្ញុំជាអ្នកមានបុណ្យនៃជាតាខ្ញុំកណារខ្ញុំចង់ត្រឡប់ទៅវិញថាលោកទាំងឡាយក៏ជាអ្នកមានបុណ្យដែរព្រោះបុណ្យដែលកើតជាមនុស្សនេះកើតដោយបុណ្យល្អហើយបើកើតជាមនុស្សហើយបរិបូរដោយញាតិសម្បត្តិយសសម្បត្តិបរិវារសម្បត្តិក៏ព្រោះតែបុណ្យល្អដែរមិនមែនអ្នកបាបមកកើតអញ្ចឹងបានទេតើតែមានបុណ្យដែលធ្លាប់សន្សំទុកអញ្ចឹងនរណាជាអ្នកអត់បុណ្យបើអត់បុណ្យមិនដេកកើតជាមនុស្សហើយមនុស្សមិនមែនត្រឹមតែសត្វថ្ងៃមនុស្សមានឡានជិះមានម៉ូតូជិះមានលុយចាយទៀតតែនេះឬជាមនុស្សអត់បុណ្យនោះកើតតនប្រសាសនាឯខ្លះបានស្ដាប់ធម៌តែនេះឬជាមនុស្សអត់បុណ្យនោះនេះហើយគេហៅថាអ្នកមានបុណ្យនោះគ្រប់តែគ្នាហ្នឹងតែតើអ្នកមានបុណ្យនៃណាក្នុងលោកដែលឥតមានវិបាករបស់កម្មសោះនោះម្បាលព្រះដ៏មានពុភៈព្រះអង្គចេះគ្រប់រឿងដឹងគ្រប់រឿងសម្រាប់បានគ្រប់រឿងតាមពុទ្ធបំណងនៅតែព្រះអង្គមានវិបាករបស់កម្មលោកទាំងឡាយចេះតែមិនសុខចិត្តរឿងនេះចេះតែមិនសុខចិត្តរឿងនោះហើយចេះតែទាញឲ្យខ្ញុំកណារខ្ញុំមិនសុខចិត្តតាមដែរបើកាលដែលលោកទាំងឡាយមិនសុខចិត្តរឿងយ៉ាងនេះហើយមិនសុខចិត្តរឿងយ៉ាងនោះទាញខ្ញុំឲ្យមិនសុខចិត្តតាមដែរមិនខុសពីខ្ញុំកណារខ្ញុំទៅមិនសុខចិត្តរឿងថាម៉េចបានចាញ់ចាល់ធ្វើដាក់ព្រះអញ្ចឹងម៉េចក៏ព្រះមុខលានជាអគ្គសាវកកំពូលលើភិក្ខុទាំងឡាយហើយម៉េចក៏ត្រូវចោលកັບសម្លាប់អញ្ចឹងម៉េចក៏ទេវទត្តកើតតាន់ព្រះដ៏មានពុភៈហើយម៉េចក៏ទេវទត្តទៅអើវជ័យនរោអញ្ចឹងប
ើលោកទាំងឡាយទាញឲ្យខ្ញុំកណាមិនសុខចិត្តគ្រប់តែរឿងអញ្ចឹងគឺថាដោយឲ្យខ្ញុំកណាខ្ញុំមិនសុខចិត្តរឿងនឹងទាំងអស់គ្នាអញ្ចឹងដែរលើលោកនឹងអត់មានហេតុអីទេគឺអញ្ចឹងឯងនរណាដឹងជាងព្រះទៀតនោះនរណាចេះជាងព្រះទៅទៀតនោះប៉ុន្តែហេតុអីពេលព្រះដំណាងពភៈព្រះអង្គប្រឈួនហេតុអីក៏ព្រះអង្គប្រើអាជីវៈកម្មរភ័ជឲ្យផ្សំឆ្នាំថ្វាយព្រោះថាកិច្ចជាគ្រូពេទ្យនេះមិនមែនជាកិច្ចរបស់ព្រះដំណាងពភៈទេពេលដែលញាតទាំងទីត្រកូលឆ្លោះគ្នាត្រូវធ្វើចម្បាំងដើមទឹកស្ទឹងអ្នកណាមានអានុភាពជាងពុទ្ធានុភាពទៀតនោះហេតុដោយបណ្ឌិតទើបព្រះអង្គមិនខាត់មិនរារាំងនៅប្រញាតទៅវងទាំងពីរតកោនោះកុំឲ្យធ្វើសង្គ្រាមទៅព្រះបាទទុនទិសាជាបុត្ររបស់ព្រះអង្គព្រោះត្រង់ជាសោតាបណ្ណបុគ្គលដែរហើយហេតុដោយបណ្ឌិតម៉េចក៏ព្រះអង្គមិនទៅរារាំងប្របាទអាជាសត្រូវកុំឲ្យធ្វើឃាតបិតាទៅព្រះមុគលៀនជាបុត្ររបស់ព្រះអង្គម៉េចក៏ព្រះអង្គមិនទៅសង្គ្រោះព្រះមុគលៀនកុំឲ្យចោលទាំង500នោះកាប់សម្លាប់ទៅរឿងទាំងឡាយមិនមែនជាកិច្ចរបស់ព្រះដែលមានពភៈទេរឿងទាំងឡាយកើតឡើងមកវិចិត្រមកដោយកម្មជាទីយាតមកបាត់ទៅហើយរឿងទាំងឡាយមានហេតុដែលអាចកើតបាននិងមានហេតុដែលមិនអាចកើតឡើងបានរឿងដែលមិនមែនជាហេតុកើតឡើងមាន4យ៉ាងទី1គឺស្ត្រីមិនអាចជាព្រះពុទ្ធមិនអាចជាព្រះចេកពុទ្ធបានឡើយហេតុមិនអាចទី2គឺស្ត្រីមិនអាចកើតជាស្ដេចចក្រពត្តិបានឡើយមិនថាស្រីនឹងមិនអាចកើតទេណាប៉ុន្តែជាតិជាស្រីតែបើស្ត្រីសន្សំបារមីទៅបដូរជាតិជាប្រុសទៅបានដូចគ្នាប៉ុន្តែក្នុងជាតិក្នុងជាតិស្ថិតជាស្ត្រីនេះទី1មិនអាចបានប្រាស់ជាព្រះសម្មាសម្ពុទ្ធនិងព្រះចេកពុទ្ធបានឡើយទី2គឺជាតិជាស្ត្រីនេះមិនអាចក្រងសម្បត្តិជាស្ដេចចក្របានឡើយក្នុងកំណើតខ្លួនជាស្ត្រីទី3មិនអាចមានព្រះពុទ្ធត្រាស់ដំណើរគ្នាក្នុងផែនដីតែមួយបានឡើយទី4ជាតិជាស្ត្រីមិនអាចជាសកទេវរាជបានឡើយមិនអាចជាព្រហ្មបានឡើយហេតុមិនអាច4យ៉ាងនេះជារឿងដែលមិនអាចក្រៅពីនងឬអីក៏អាចដែរ
្រីចង់សន្សំបារមីជាសម្មាសម្ពោធិញ្ញាណក៏បានស្ត្រីចង់សន្សំបារមីជាប្រជ័យកពុទ្ធក៏បានចង់សន្សំបារមីជាស្ដេចចក្រពត្តិក៏បានដែរប៉ុន្តែក្នុងជាតិយើងជាស្ត្រីនេះមិនអាចទេយើងថាអញ្ចឹងខុសយេនដែរប៉ុន្តែការវិចិត្ររបស់កម្មអត់យកតាមយេនដែរមកវិចិត្រទេគ្មានតឡាកាយណាសក្រិតយុត្តិធម៌ជាងវិបាករបស់កម្មនឹងទៀតទេតែនឹងគឺថាយើងទាំងអស់គ្នាក៏បីគិតអញ្ចឹងអញ្ចឹងលោកទាំងឡាយមកនេះទី1ព្រោះចង់ធ្វើបុណ្យផងទី1ព្រោះចង់ឃើញខ្ញុំកណាផងដែលឮថាចិត្តចូលប្រសាទៅមិនបានឃើញទី3មកប្រាថ្នាវត្ថុផ្សេងផ្សេងទាំងឡាយផងអញ្ចឹងខ្ញុំកណាខ្ញុំប្រគេននឹងជូនទៅបុគ្គតាគុណម្ចាស់ញាតិយោមប៉ុណ្ណឹងទៅចាស់ហើយសុំឲ្យលោកទាំងឡាយត្រូវរស់នៅដោយឧបាយដ៏ពិសេសគឺធ្វើម៉េចគិតគូរពីខ្លួនឯងជាជាងគិតគូរពីអ្នកដទៃតារាណាខ្លួនយើងមិនតបបានតាំងនៅក្នុងមិត្តសព្រហ្មចារីទេគឺខ្លួនយើងនៅតែមិនតមានទីពឹងអញ្ចឹងកាលណាយើងមិនទាន់ជាក់ច្បាស់ក្នុងគុណប្រត្រៃរត់ទេយើងនៅតែមិនទាន់មានទីពឹងអញ្ចឹងអញ្ចឹងហើយលិខិតសម្បត្តិយុសសម្បត្តិបរវាសម្បត្តិក៏ព្រោះតែបុណ្យល្អដែរមិនមែនអ្នកបាបមកកើតអញ្ចឹងបានទេតរតែមានបុណ្យដែលធ្លាប់សន្សំទុកអញ្ចឹងនរណាជាអ្នកអត់បុណ្យបើអត់បុណ្យមិនដេចកើតជាមនុស្សហើយមនុស្សមិនមែនត្រឹមតែសប្ដាហ៍ថ្ងៃមនុស្សមានឡានជិះមានម៉ូតូជិះមានលុយចាយទៀតតែនេះឬជាមនុស្សអត់បុណ្យនោះកើតតនប្រសាសនាឯខ្លះបានស្ដាប់ធម៌តែនេះឬជាម្នាក់អត់បុណ្យនោះនេះហើយគេហៅថាអ្នកមានបុណ្យនោះគ្រប់តែគ្នាហ្នឹងតែតើអ្នកមានបុណ្យនៃណាក្នុងលោកដែលឥតមានវិបាករបស់កម្មសោះនោះម្បាលព្រះដ៏មានពុទ្ធាព្រះអង្គចេះគ្រប់រឿងដឹងគ្រប់រឿងសម្រេចបានគ្រប់រឿងតាមពុទ្ធបំណងនៅតែព្រះអង្គមានវិបាករបស់កម្មលោកទាំងឡាយចេះតែមិនសុខចិត្តរឿងនេះចេះតែមិនសុខចិត្តរឿងនោះហើយចេះតែទាញឲ្យខ្ញុំកណាខ្ញុំមិនសុខចិត្តតាមដែរ
បើកាលដែលលោកទាំងឡាយមិនសុខចិត្តរឿងយ៉ាងនេះហើយមិនសុខចិត្តរឿងយ៉ាងនោះទាញខ្ញុំឲ្យមិនសុខចិត្តតាមដែរមិនខុសពីខ្ញុំកណាខ្ញុំទៅមិនសុខចិត្តរឿងថាម៉េចបានចាញ់ចាល់ធ្វើដាក់ព្រះអញ្ចឹងម៉េចក៏ព្រះមុខលៀនជាអគ្គសាវកកំពូលលើភិក្ខុទាំងឡាយហើយម៉េចក៏ត្រូវចោលកັບសម្លាប់អញ្ចឹងម៉េចក៏ទេវតតកើតតនព្រះដើមមានពភៈហើយម៉េចក៏ទេវតតទៅអើវជ័យនរោអញ្ចឹងបើលោកទាំងឡាយទាញឲ្យខ្ញុំកណាមិនសុខចិត្តគ្រប់តែរឿងអញ្ចឹងគេថាដោយឲ្យខ្ញុំកណាខ្ញុំមិនសុខចិត្តរឿងនឹងទាំងអស់គ្នាអញ្ចឹងដែរលើលោកនឹងអត់មានហេតុអីទេគឺអញ្ចឹងឯងនរណាដឹងជាងព្រះទៀតនោះនរណាចេះជាងព្រះទៅទៀតនោះប៉ុន្តែហេតុអីពេលព្រះដើមមានពភៈព្រះអង្គប្រឈួនហេតុអីក៏ព្រះអង្គប្រើអាជីវកម្មារភ័ជឲ្យផ្សំឆ្នាំថ្វាយព្រោះថាកិច្ចជាគ្រូពេទ្យនេះមិនមែនជាកិច្ចរបស់ព្រះដើមមានពភៈទេពេលដែលញាតទាំងពីរត្រកូលឆ្លោះគ្នាត្រូវធ្វើចម្បាំងដណ្ដើមទឹកស្ទឹងអ្នកណាមានអានុភាពជាងពុទ្ធានុភាពទៀតនោះហេតុដោយបណ្ឌិតទើបព្រះអង្គមិនខាត់មិនរារាំងនៅប្រញាតទៅវងទាំងពីរត្រកូលនោះកុំឲ្យធ្វើសង្គ្រាមទៅព្រះបាទទុនពិសាជាបុត្ររបស់ព្រះអង្គព្រោះទ្រង់ជាសោតាបណ្ណបុគ្គលដែរហើយហេតុដោយបណ្ឌិតមិនក៏ព្រះអង្គមិនទៅរារាំងប្របាទអាជាសត្រូវកុំឲ្យធ្វើឃាតបិតាទៅព្រះមុគលៀនជាបុត្ររបស់ព្រះអង្គមិនក៏ព្រះអង្គមិនទៅសង្គ្រោះព្រះមុគលៀនកុំឲ្យចោលទាំង500នោះកាប់សម្លាប់ទៅរឿងទាំងឡាយមិនមែនជាកិច្ចរបស់ព្រះដែលមានពភៈទេរឿងទាំងឡាយកើតឡើងមកវិចិត្រមកដោយកម្មជាទីយាតមកបាត់ទៅហើយរឿងទាំងឡាយមានហេតុដែលអាចកើតបាននិងមានហេតុដែលមិនអាចកើតឡើងបានរឿងដែលមិនមែនជាហេតុកើតឡើងមាន4យ៉ាងទី1គឺស្ត្រីមិនអាចជាព្រះពុទ្ធមិនអាចជាព្រះចេកពុទ្ធបានឡើយហេតុមិនអាចទី2គឺស្ត្រីមិនអាចកើតជាស្ដេចចក្រពត្តិបានឡើយមែនថាស្រីនឹងមិនអាចកើតទេណាប៉ុន្តែជាតិជាស្រីតែបើស្ត្រីសន្សំបារមីទៅបដូរជាតិជាប្រុសទៅបានដូចគ្នាប៉ុន្តែក្នុងជាតិក្នុងចិត្តជាតិស្ថិតជាស្ត្រីនេះទី1មិនអាចបានត្រាស់ជាព្រះសម្មាសម្ពុទ្ធនិងព្រះចេកពុទ្ធបានឡើយ
ទី2គឺជាតិជាស្ត្រីនេះมันអាចក្រងសម្បត្តិជាស្ដេចចក្របានឡើយក្នុងកំណើតខ្លួនជាស្ត្រីទី3มันអាចមានព្រះពុទ្ធត្រាស់ដំណើរគ្នាក្នុងផែនដីតែមួយបានឡើយទី4ជាតិជាស្ត្រីมันអាចជាសកទេវរាជបានឡើយมันអាចជាព្រំបានឡើយហេតុมันអាច4យ៉ាងនេះជារឿងដែលมันអាចក្រៅពីនងឬអីក៏អាចដែរស្ត្រីចង់សន្សំបារមីជាសម្មាសម្ពោធិញ្ញាណក៏បានស្ត្រីចង់សន្សំបារមីជាប្រជ័យកពុតក៏បានចង់សន្សំបារមីជាស្ដេចចក្រពត្តិក៏បានដែរប៉ុន្តែក្នុងជាតិយើងជាស្ត្រីនេះមិនអាចទេយើងថាអញ្ចឹងខុស gender ហើយប៉ុន្តែការវិចិត្ររបស់កម្មអត់យកតាម gender មកវិចិត្រទេគ្មានតឡាកាយណាសក្រិតយុត្តិធម៌ជាងវិបាករបស់កម្មនឹងទៀតទេណែនគឺថាយើងទាំងអស់គ្នាក៏បីគិតអញ្ចឹងអញ្ចឹងលោកទាំងឡាយមកនេះទី1ព្រោះចង់ធ្វើបុណ្យផងទី1ព្រោះចង់ឃើញខ្ញុំកណ្ដាលផងដែលឮថាចិត្តចូលប្រសាទៅមិនបានឃើញទី3មកប្រាថ្នាវត្ថុផ្សេងផ្សេងទាំងឡាយផងអញ្ចឹងខ្ញុំកណ្ដាលខ្ញុំប្រគេននឹងជូនទៅបកដាគុណម្ចាស់ញាតិយោប៉ុណ្ណឹងទៅចុះហើយសុំឲ្យលោកទាំងឡាយត្រូវរស់នៅដោយឧបាយដ៏វិសេសគឺធ្វើម៉េចគិតគូរពីខ្លួនឯងជាជាងគិតគូរពីអ្នកដទៃតារាណាខ្លួនយើងមិនទាន់បានតាំងនៅក្នុងមិត្តសរព្រមចារីទេគឺខ្លួនយើងនៅតែមិនទាន់មានទីពឹងអញ្ចឹងកាលណាយើងមិនទាន់ជាក់ច្បាស់ក្នុងគុណប្រត្រៃរត់ទេយើងនៅតែមិនទាន់មានទីពឹងអញ្ចឹងចឹងហើយលៃយ៉ាងម៉េចចាំទុកថាគុណមានបុណ្យមានបាបមានទោសមានព្រោះពាក្យបណេះម៉ាត់ធ្វើឲ្យកូនចេះកោតក្រែងឪពុកម្ដាយធ្វើឲ្យប្តីប្រពន្ធចេះកោតក្រែងគ្នាចេះយោគយល់គ្នាចេះអធ្យាស្រ័យគ្នាព្រោះរឿងល្អនេះពិបាកក្នុងការរក្សាឲ្យបានណាស់ប្រៀបឧបមាបីដូចជាទឹកដែលស្ថិតនៅក្នុងស្រឹកឈូកមានសភាពងាយក្រពប់ងាយធ្លាក់ចុះយ៉ាងណាអំពើល្អជាគុណជាតិដែលបុគ្គលបានសាងនេះក៏រក្សាបានដោយក្រយ៉ាងនេះដែរតែគុំតែអ្វីគុំតែមានពាក្យថាបាបនិងបុណ្យដែលកើតឡើងអំពីសាសនានេះហើយទើបធ្វើឲ្យប្រជាពុទ្ធបរិស័ទរស់នៅដោយសង្គហធម៌នមោតស្សភវតោរហតោសម្មាសម្ពុទ្ធស្សនមោតស្សភវតោរហតោសម្មាសម្ពុទ្ធស្សនមោតស្សភវតោរហតោសម្មាសម្ពុទ្ធស្សតិកិរិយាណមស្ការថ្វាយបង្គំនៃខ្ញុំបករណាចូលរៀនដល់ព្រះនាមព្រះអង្គនោះ
ព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅយយធម៌ទាំងពួងដោយប្រតិពពុះព្រះអង្គឥតមានគ្រូអាចារ្យណាបដៅត្រង់ឡើយព្រះអង្គជាសាស្តាចារ្យជាគ្រូនៃទេវតាមេព្រំទាំងឡាយព្រះអង្គតែញ៉ាំងប្រយោជន៍គោលគឺសេចក្តីសុខក្នុងលោកិយវិស័យឲ្យដល់បរិស័ទផងមិនញ៉ាំងនៅសេចក្តីសុខសេចក្តីសុខក្នុងលោកុត្តរៈវិស័យឲ្យដល់បរិស័ទផងព្រះដមានពុភាព្រះអង្គគោលសរសើរពីបុគ្គលចេះគោរពនិងស្គាល់នូវឧបការៈគុណស្គាល់នូវគុណដែលបុគ្គលឆ្លងបានធ្វើទុកឲ្យដល់ខ្លួនក្នុងកាលមុនហើយចេះស្គាល់នូវគុណចេះស្គាល់នៅទង្វើដែលជាគុណនៃជាតិដែលបុគ្គលបានធ្វើដល់ខ្លួនយើងហើយយើងតបនៅគុណនោះគុណនោះហៅថាជាសប្បុរសជាបុគ្គលគួរដល់ការថែរក្សាអំពីពួកទេវតាទាំងឡាយហើយសាធុវជនប្រុសស្រីទាំងឡាយកាលដែលលោកទាំងឡាយបានព្រមព្រៀងគ្នាប្រពលែងធ្វើនៅកឋិនកាមហាសាមគ្គីក្នុងលីអាកាសនេះក្នុងថ្ងៃស្អែកលោកទាំងឡាយបានព្រមព្រៀងគ្នាមកពីទីដតីដតីមូលនីដេដាស់មកប្រជុំគ្នាក្នុងវត្តវិហារលួងក្នុងលីអាកាសថ្ងៃស្អែកហើយរួបរួមដង្ហែយកនៅសម្ពុតស្បង់ស្បៃត្រៃអជ័យវោព្រមទាំងអដ្ឋបរិខាគ្រឿងបរិខាផ្សេងផ្សេងដែលជាបរិវាររបស់កឋិនមកប្រជុំគ្នាតម្កល់ទុកក្នុងឧបឋានសាលានេះហើយរៀបចំសូត្រមន្តរៀបចំសម្ដែងនូវពធម៌មកសេចក្ដីស្នារៀបចំកាយវិចារចិត្តឲ្យល្អប្រពៃត្រៀមបំរុងនិងយកទៅហែបតៈសិន3ជុំព្រះវិហារហើយតម្កល់ទុកចំពោះមុខសង្ឃហើយវេទជាសង្កទានស្មោះឥតមានចំពោះបុគ្គលណាម្នាក់ត្រង់ចំណិតនេះហើយឈ្មោះថាលោកទាំងឡាយបាននឹកឃើញនូវឧបការៈគុណរបស់ខ្លួនឯងនឹកឃើញនូវឧបការៈគុណរបស់ព្រះសាសនាលោកទាំងឡាយបានរួមរំគ្នាកសាងនៅកឋិនទាននេះជាទានមានផលច្រើនជាទានដែលព្រះដ៏មានប្រភិកព្រះអង្គពោលសរសើរថាជាទានពិសេសវិសុទ្ធល្អជាងទានដតីដតីផ្លែកដែលអានិសង្ឃផងផ្លែកដែលកាលផងលោកទាំងឡាយបានញ៉ាំងទាននេះឲ្យប្រពៃយ៉ាងនេះទាននេះមិនត្រឹមតែញ៉ាំងលោកិយសម្បត្តិឲ្យសម្រេចដល់បុគ្គលដែលបានធ្វើទេព្រមែងញ៉ាំងលោកុត្តរៈសម្បត្តិឲ្យបានសម្រេចឲ្យជាប្រយោជន៍ដល់ខ្លួនឯងក្នុងបច្ចុប្បន្នផងក្នុងបរលោកផងមាននៅសភាពយ៉ាងណាលោកទាំងឡាយបានដល់នៅសភាពយ៉ាងនោះឈ្មោះថាលោកទាំងឡាយបានស្គាល់បានដឹងនៅឧបការៈគុណរបស់ខ្លួនឯងលោកទាំងឡាយបានឈ្មោះថាជាអ្នកដឹងនៅឧបការៈគុណរបស់សាសនាផងត្រង់ថាលោកទាំងឡាយចាំទុកថាគុណមានបុណ្យមានបាបមានទោសមានព្រោះពាក្យបណេះម៉ាត់ធ្វើឲ្យកូនចេះកោតក្រែងឪពុកម្ដាយធ្វើឲ្យប្តីប្រពន្ធចេះកោតក្រែងគ្នាចេះយោគយល់គ្នា
ចេះអធ្យាស្រ័យគ្នាព្រោះរឿងល្អនេះពិបាកក្នុងការរក្សាឲ្យបានណាស់ប្រៀបឧបមាបីដូចជាទឹកដែលស្ថិតនៅក្នុងស្លឹកឈូកមានសភាពងាយក្រពប់ងាយធ្លាក់ចុះយ៉ាងណាអំពើល្អជាគុណជាតិដែលបុគ្គលបានសាងនេះក៏រក្សាបានដោយក្រយ៉ាងនេះដែរតែគុំតែអ្វីគុំតែមានពាក្យថាបាបនិងបុណ្យដែលកើតឡើងអំពីសាសនានេះហើយទើបធ្វើឲ្យប្រជាពុទ្ធបរិស័ទរស់នៅដោយសង្គហធម៌នមោតស្សតវៈតោរហតោសម្មាសម្ពុទ្ធស្សនមោតស្សតវៈតោរហតោសម្មាសម្ពុទ្ធស្សនមោតស្សតវៈតោរហតោសម្មាសម្ពុទ្ធស្សតិកិរិយាណមសកាថ្វាយបង្គំនៃខ្ញុំបកណ្ណាជុំលៀនដល់ព្រះរាមាព្រះអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាស់ដឹងនៅវាយុត្តិធម៌ដោយប្រតិពពុះព្រះអង្គឥតមានគ្រូអាចារ្យណាបដៅព្រះអង្គឡើយព្រះអង្គជាសាស្តាចារ្យជាគ្រូនៃទេវតាមេព្រំទាំងឡាយព្រះអង្គតែញ៉ងប្រយោជន៍គោលគឺសេចក្តីសុខក្នុងលោកិយវិស័យឲ្យបានបរិសុទ្ធផងមិនញ៉ាំនៅសេចក្តីសុខសេចក្តីសុខក្នុងលោកុត្តរវិស័យឲ្យបានបរិសុទ្ធផងព្រះរាមាពុទ្ធាព្រះអង្គពោលសាសនាពីបុគ្គលចេះគោរពនិងស្គាល់នូវឧបការៈគុណស្គាល់នូវគុណដែលបុគ្គលឆ្លងបានធ្វើទុកឲ្យដល់ខ្លួនក្នុងកាលមុនហើយចេះស្គាល់នូវគុណចេះស្គាល់នៅទង្វើដែលជាគុណនៃជាតិដែលបុគ្គលបានធ្វើដល់ខ្លួនយើងហើយយើងតបនៅគុណនោះគុណនោះហៅថាជាសប្បុរសជាបុគ្គលគួរដល់ការថែរក្សាអំពីពួកទេវតាទាំងឡាយហើយសាធុវោជនប្រុសស្រីទាំងឡាយកាលដែលលោកទាំងឡាយបានព្រមព្រៀងគ្នាប្រົບឡើងវិញនៅកសិនកាមហាសាមគ្គីក្នុងលីអាកាសនេះក្នុងថ្ងៃស្អែកលោកទាំងឡាយបានត្រង់ព្រៀងគ្នាមកទីទីដតីដតីមូលនីដេដាស់មកប្រជុំគ្នាក្នុងវត្តវិហារលួងក្នុងលីអាកាសថ្ងៃស្អែកហើយរួបរួមដង្ហែយកនៅសម្ពុទ្ធស្បងស្បៃត្រៃអជ័យវោព្រមទាំងអត្ថបរិខាគ្រឿងបរិខាផ្សេងផ្សេងដែលជាបរិវាររបស់ព្រះថេរមកប្រជុំគ្នាតម្កល់ទុកក្នុងឧបឋានសាលានេះហើយរៀបចំសូត្រមន្តរៀបចំសម្ដែងនូវព្រះធម៌មកវិសេសទេសនារៀបចំកាយវិចារចិត្តឲ្យល្អប្រពៃត្រៀមបំរុងនិងយកទៅហែបតិសិនបីជុំព្រះវិហារហើយតម្កល់ទុកចំពោះមុខសង្ឃហើយវេទជាសង្កទានស្មោះឥតមានចំពោះបុគ្គលណាម្នាក់ត្រង់ចំណិតនេះហើយឈ្មោះថាលោកទាំងឡាយបាននឹកឃើញនូវឧបការគុណរបស់ខ្លួនឯងនឹកឃើញនូវឧបការគុណរបស់ព្រះសាសនាលោកទាំងឡាយបានរួមរុំគ្នាកសាងនៅកឋិនទាននេះជាទានមានផលច្រើនជាទានដែលព្រះដ៏មានប្រភិកព្រះអង្គពោលសរសើរថាជាទានពិសេសវិសុទ្ធល្អជាងទានដតីដតី
ផ្លែកដែលអានិសងផងផ្លែកដែលកាលផងលោកទាំងឡាយបានញ៉ាំងទៀននេះឲ្យប្រពៃយ៉ាងនេះទៀននេះមិនត្រឹមតែញ៉ាំងលោកិយសម្បត្តិឲ្យសម្រេចដល់បុគ្គលដែលបានធ្វើទេព្រមែងញ៉ាំងលោកុត្តរសម្បត្តិឲ្យបានសម្រេចឲ្យជាប្រយោជន៍ដល់ខ្លួនឯងក្នុងបច្ចុប្បន្នផងក្នុងបរលោកផងមាននៅសភាពយ៉ាងណាលោកទាំងឡាយបានដល់នៅសភាពយ៉ាងនោះឈ្មោះថាលោកទាំងឡាយបានស្គាល់បានដឹងនៅឧបការៈគុណរបស់ខ្លួនឯងលោកទាំងឡាយបានឈ្មោះថាជាអ្នកដឹងនៅឧបការៈគុណរបស់សាសនាផងត្រង់ថាលោកទាំង